ែបានខាញ់ព្រៀមចិត្តរៀមលួចស្នេហាតែមិនដឹងជីវ៉ាអើយមេត្តាដែរឬវៃរៀមចង់ដឹងណាស់ស្រីតាពីស្រីប្រណីឬទេអើងអើយឆ្លើយមកវាស្នាមិនដូលចិត្តរី
Bye.
ស្រុកសង្គ្រាមមកដល់
I'm
Come on,
ប្រាថ្នាបើចាប់អាប់អប់ស្លាប់ក្នុងទ្រូងស្រីសូមចាប់អ្នកណីរស់ក្នុងហត្ថថាបើចាប់នៅក្នុងស
sâm chất nề ba chạp miên vì sna ruột bay trung ôn song